ដល់វេលាព្រឹកថ្ងៃសុក្រ8កើតខែមិគសិរឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី21ខែធ្នូសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនិងប្រកាសរណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីមហាសង្ឃទានវេភ័ណ្ឌថ្វាយប្រគេនព្រះសង្ឃ9ព្រះអង្គដែលបាននិមន្តស្វាត់ជាព្រះបរិត្តពីល្ងាចថ្ងៃ7កើតខែមិគសិរនិមន្តបំពេញកិច្ចនៅក្នុងព្រះទីនាំងមហាមន្ទីរក្នុងព្រះបរមរាជវាំងដើម្បីឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្តេចព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងយាងនឹងអញ្ជើញចូលរួមក្នុងព្រះរាជពិធីបុណ្យនាឱកាសនោះដែរមានព្រះរាជវង្សានុវង្សនិងនាម៉ឺនសមមន្ត្រីព្រះបរមរាជវាំងព្រះរាជពិធីបុណ្យបានប្រារព្ធនៅការថ្វាយគ្រឿងសក្ការៈបូជាថ្វាយចំពោះព្រះពុទ្ធរូបស្នងអង្គព្រះសម្មាសម្ពុទ្ធថ្វាយព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋនិងបានដំណសការព្រះរតនត្រ័យសមាទានសិលទៅតាមគន្លងប្រពៃណីរបស់ព្រះពុទ្ធសាសនាព្រះរាជពិធីបុណ្យបាននិមន្តសម្តេចព្រះសង្ឃនាយករងទី2ព្រះរាជគណៈព្រះមេគុណព្រះលេខាគុណនិងព្រះគ្រូចារអធិការនៃគណៈមហានិកាយទាំង9ព្រះអង្គនិមន្តបំពេញកិច្ចក្នុងព្រះរាជពិធីដាររាប់បានមកសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងប្រកាសរណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានយាងប្រគេនភត្តាហារចង្ហាន់និងបវរណាចតុបច្ច័យប្រគេនព្រះសង្ឃគ្រប់ព្រះអង្គស
ូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលដ៏ខ្ពង់ខ្ពស់កើតឡើងពីព្រះរាជសទ្ធាដ៏ជ្រះថ្លានៃអង្គសម្ដេចព្រះមហាក្សត្រីនិងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមនេះថ្វាយដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានយាងសោយព្រះទីវង្គតទៅកាន់បរលោកឯនេះខាងមុខហើយនោះសូមព្រះវិញ្ញាណក្ខន្ធព្រះអង្គបានយាងគង់ប្រថាប់សោយសុខក្នុងព្រះសុគតិភពប្រកបដោយសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់បំផុតម្យ៉ាងវិញទៀតដោយអំណាចនៃព្រះមហាករុណាធិគុណដ៏ធ្ងន់បំផុតចំពោះជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាព្រមទាំងព្រះគុណបុណ្យព្រះដេចបារមីដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រោសព្រះរាជទាននៅការជួយទ្រទ្រង់រក្សាព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គសូមបានប្រកបតែនឹងសេចក្តីសុខសុភមង្គលត្រជាក់ត្រជុំចម្រុងចម្រើនជាដរាបតរៀងទៅ